រថយន្តគ្មានពន្ធច្រកក្រាមផ្លាកលេខផ្សេងផ្សេងចំនួនចិត្ត7000គ្រឿងចូលខ្លួនបង់ពន្ធទទួលចំណូលចិត្ត កូនក្របផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ ដែលកិច្ចជាទឹកប្រាក់60លានដុល្លារបានបង់ចូលថវិកាជាតិលោកថ្លែងបញ្ជាក់បែបនេះធ្វើឡើងនៅក្នុងសន្និសីទផ្សារព័ត៌មានស្ដីពីវឌ្ឍនភាពនៃការងារប្រមូលពន្ធអាករលើរថយន្តគ្មានពន្ធមានស្រាប់ក្នុងប្រទេសច្រកក្រោមផ្លាកលេខផ្សេងផ្សេងនៅថ្ងៃទី4ខែឧសភាឆ្នាំ2022នេះលោកកុនញឹមបានថ្លែងថាកិត្តិកម្មថ្ងៃទី3ខែឧសភាឆ្នាំ2022ម្ចាស់រថយន្តចំនួន 6,692 គ្រឿងបានចូលខ្លួនទៅបង់ពន្ធដែលធ្វើឲ្យរដ្ឋទទួលបានចំណូលចិត្ត60លានដុល្លារក្នុងចំណោមរថយន្ត 6,490 គ្រឿងបានបង់ពន្ធនិងបង្វែរប្រាក់ក៏ចូលទៅក្នុងថវិកាជាតិរួចហើយដោយឡែកក្នុងចំណោមរថយន្តចង្កូត រឺជាងកឋានការចង្កូតផ្សេងផ្សេងទាំងនៅភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនដែលកើតជាប្រាក់កក់មិនទាន់បង្វាយចូលថវិកាជាតិជាង13លានដុល្លារតាមការប៉ាន់ស្មានរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជានៅកម្ពុជាមានរថយន្តចង្កូតឆ្វេងនិងចង្កូតស្ដាំដែលច្រកក្រោមផ្លាកលេខផ្សេងផ្សេងដូចជាផ្លាកលេខខម.ផ្លាកលេខរដ្ឋផ្លាកលេខណប.និងប្រភេទផ្លាកលេខស៊ីវិលទាំងរថយន្តទេសចររថយន្តដឹកទំនិញរថយន្តដឹកដី អត់មានពន្ធមានប្រមាណចិត្ត10000គ្រឿងប៉ុន្តែក្នុងចំណោមរថយន្តទាំងជាង10000គ្រឿងនេះតាមការប៉ាន់ប្រមាណរហូតដល់ថ្ងៃបញ្ចប់ប្រមូលពន្ធរថយន្តប្រមាណតែជាង8000តែប៉ុណ្ណោះដែលអាចនឹងចូលខ្លួនមកបង់ពន្ធដោយឡែករថយន្តចាស់ចាស់និងរថយន្តខុសបច្ចេកទេសដែលគ្មានសុវត្ថិភាពអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជានឹងមិនអនុញ្ញាតឲ្យចូលខ្លួនប្រកាសឬមកបង់ពន្ធនោះទេលោកអំពីវនីយឲ្យម្ចាស់រថយន្តគ្មានពន្
នុវត្តនៅសល់តែជាង50ថ្ងៃទៀតប៉ុណ្ណោះពលគឺការប្រមូលពន្ធអាកររថយន្តគ្មានពន្ធច្រកក្រោមផ្លាកលេខផ្សេងៗនិងបិទបញ្ចប់នៅថ្ងៃទី30ខែមិថុនាឆ្នាំ2022បើតាមអគ្គនាយកនៃអគ្គនាយកដ្ឋានកយនិងរដ្ឋកកម្ពុជាក្នុងរយៈពេល4ខែនេះកម្លាំងកយបានសហការជាមួយកម្លាំងប្រដាប់អាវុធបានធ្វើការបង្ក្រាបរថយន្តគ្មានពន្ធមានស្រាប់ក្នុងប្រទេសច្រកក្រោមផ្លាកលេខផ្សេងៗបានចំនួន178គ្រឿងបើគិតជាប្រាក់ពន្ធ150,000ដុល្លារក្នុងនោះរថយន្តចង្កូតស្ដាំមានចំនួន7គ្រឿងសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ